បាទបងប្អូនប្រិមិត្តនេះគឺជាសកម្មភាពបាទដែលកម្លាំងសមត្ថកិច្ចចម្រុះនៃស្នងការនគរបាលខេត្តបាត់ដំបងបាទជាមួយនឹងកម្លាំងកងរាជហាត់ខេត្តបាទគឺធ្វើការចោះបាទបង្ក្រាបនៅទីតាំងលបែងមួយកន្លែងប្រិមិត្តយើងបាទដែលទីតាំងនេះគឺស្ថិតនៅភូមិជាប់នឹងផ្សារលងវិលបាទក្រុម2ភូមិបេងឃុំលងវិលបាទស្រុកសង្កែទៅដីខេត្តបាត់ដំបងបាទហើយជំរាបជូនពុកម៉ែបងប្អូនហ្នឹងនៅវេលាម៉ោង12:57នាទីដែលខ្ញុំកំពុងតែថតសកម្មភាពនេះបាទដោយសមត្ថកិច្ចលោកធ្វើការឡោមព័ទ្ធផ្ទះហ្នឹងតាំងពីព្រឹកប្រិមិត្តយើងនៅថ្ងៃទី6ខែឧសភាឆ្នាំ2026ហើយនេះគឺជាបាទសមត្ថកិច្ចដែលលោកបានចុះមកដល់ទីតាំងកន្លែងលើហ្នឹងបាទមានផ្លាកដូចនៅក្លឿនប្រិមិត្តយើងបាទនេះគឺចេញមកហើយមានប្រុសមានស្រីហ្នឹងទៅបាទអមទាំងអស់ទាំងអស់នេះគ្រប់ហើយចិត្តទេបាទលើសមត្ថកិច្ចលោកបានធ្វើការបញ្ជូនចូលរថយន្តដើម្បីយកទៅកន្លែងបាទយកទៅកន្លែងសមត្ថកិច្ចហើយប្រិមិត្តយើងបាទដល់យើងនេះជាព័ត៌មានបឋមមួយទាក់ទងនឹងការបង្ក្រាបលបែងបាទអនឡាញបាទហើយបញ្ជាក់ជូននៅក្រុម2បាទភូមិបេងឃុំលងវិលស្រុកសង្កែទៅដីខេត្តបាត់ដំបងហើយវត្តមានរបស់លោកអាបាស្រុកបាទក៏លោកមកដែរបាទហើយជាមួយនឹងបាទកម្លាំងកងរាជវហាត់ស្រុកសង្កែមានទាំងកម្លាំងអធិការគបាលស្រុកសង្កែបាទហើយកម្លាំងស្នងការកម្លាំងអាវុធហត្ថខេត្តបាទកម្លាំងចម្រុះតែម្ដងដើម្បីអន្តរាគមន៍ដើម្បីទប់ស្កាត់នៅលបែងខុសច្បាប់ផងដែរបាទនឹងប្រិមិត្តនេះគឺជាព័ត៌មានបឋមមួយយ៉ាងណាយើងទុកឲ្យសមត្ថកិច្ចលោកធ្វើការទៅហើយនេះក៏ជំរាបជូនផងដែរបាទបាទគឺរងចាំរបាយការណ៍បន្ថែមពីសមត្ថកិច្ចផងដែរបាទខ្ញុំបាទភក្តីបើសិនជាអធិប្បាយមានពាក្យពេចន៍ឬកាយវិការណាមួយមិនសមរម្យក៏សូមខន្តីជាស្រ័យផងសូមបញ្ចប់ការផ្សាយបាទយើងទុកទូនាទីនេះឲ្យសមត្ថកិច្ចបងប្អូនប្រិមិត្តយើង